ជាឥឡូវនេះយើងដល់ពេលក្នុងការដែលស្ដាប់នៅការអធិប្បាយនៅការប្រកាសព្រះបន្ទូលរបស់ព្រះអង្គហើយព្រះបន្ទូលនៅសប្ដាហ៍នេះមានចំណងជើងថាការចូលគាល់និងដង្វាយរបស់ពួកអ្នកប្រាជ្ញពីទិសខាងកើតការប្រសូតនៃព្រះអរោះយេស៊ូវមិនមែនគ្រាន់តែជាហេតុការមួយដែលមានកំណត់នៅត្រឹមតែប្រទេសអ៊ីស្រាអែលប៉ុណ្ណោះទេការប្រសូតនៃព្រះអរោះយេស៊ូវគឺជាហេតុការដ៏អស្ចារ្យមួយដើម្បីនឹងប្រកាសដល់ពិភពលោកថាសេចក្តីសង្គ្រោះរបស់ព្រះបានមកដល់ហើយពីអតីតកាលក្នុងសម័យសញ្ញាចាស់ព្រះបានជ្រើសរើសជនជាតិអ៊ីស្រាអែលហើយបានបង្កើតរាជាណាចក្រដាវីតតាមរយៈអ៊ីស្រាអែលតាមរយៈរាជាណាចក្ររបស់ស្ដេចដាវីតព្រះបានរៀបចំផ្លូវដើម្បីឲ្យព្រះយេស៊ូវយាងមកកាន់ពិភពលោកនេះពេលទ្រង់បានចាត់ពួកហោរាឲ្យមកកាពីរាជាណាចក្ររបស់ព្រះបាទដាវីតហើយបានប្រទានព្រះបន្ទូលតាមរយៈព្រះតាមរបស់ព្រះតាមរយៈពួកហោរាទាំងនោះផងដែរដូច្នេះហើយនៅក្នុងសម័យគម្ពីរសញ្ញាចាស់សេចក្តីសង្គ្រោះរបស់ព្រះត្រូវបានប្រទានភាគច្រើនដល់ប្រជារាស្ត្រអ៊ីស្រាអែលទោះជាយ៉ាងណាក៏ដោយសេចក្តីសង្គ្រោះរបស់ព្រះត្រូវបានសម្រេចតាមហេតុការណ៍ដែលព្រះយេស៊ូវបានជាងមកហើយការសង្គ្រោះដែលបានសម្រេចនោះត្រូវបានអនុញ្ញាតដល់គ្រប់ជាតិសាសន៍ទាំងអស់នៅក្នុងអត្ថបទព្រះគម្ពីរដែលយើងបានអាននៅថ្ងៃនេះមានរឿងមួយអំពីសាសន៍ដទៃដែលបានមកជួបព្រះអរោះយេស៊ូវតាមរយៈព្រះបន្ទូលថ្ងៃនេះខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងបានជ្រាបអំពីសេចក្តីស្រឡាញ់និងព្រះគុណរបស់ព្រះដែលបានសង្គ្រោះមិនត្រឹមតែជនជាតិអ៊ីស្រាអែលប៉ុណ្ណោះទេប៉ុន្តែសង្គ្រោះគ្រប់ជាតិសាសន៍ទាំងអស់ផងដែរហើយសូមអរលោកអ្នកបងប្អូនខ្លាចជាបងប្អូនប្រុសស្រីនៃសេចក្តីជំនឿដែលទទួលបានសេចក្តីស្រឡាញ់និងព្រះគុណដ៏អស្ចារ្យនេះមកអំពីព្រះចំណុចទី1ការចូលគាល់របស់ពួកអ្នកប្រាជ្ញពីទិសខាងកើតថ្ងៃមួយមានភាពច្របូកច្របល់ដ៏ធំមួយបានកើតឡើងនៅក្នុងក្រុងយេរូសាឡិមនោះក៏ព្រោះតែមនុស្សពិសេសបានទៅកាន់រាជវាំងនៅក្រុងយេរូសាឡិមពួកគេជាមនុស្សមកពីទិសខាងកើតដែលសិក្សាអំពីផ្កាយនៅខាងកើតប្រទេសអ៊ីស្រាអែលគឺប្រទេសអ៊ីរ៉ាក់សព្វថ្ងៃប៉ុន្តែអ្វីដែលពួកគេបាននិយាយនោះគឺថាខណៈពេលពួកគេកំពុងសិក្សាផ្កាយពួកគេបានមើលឃើញផ្កាយពិសេសមួយហើយពួកគេបានមកឯក្រុងយេរូសាឡិមដោយព្រោះពួកគេជឿថាមានស្ដេចមួយអង្គបានប្រសូតមកនៅប្រទេសអ៊ីស្រាអែលប៉ុន្តែมันមានទារកណាបានកើតមកក្នុងរាជវាំងឡើយនៅពេលឮសម្ដីរបស់ពួកអ្នកប្រាជ្ញទាំងនោះស្ដេចអ៊ីស្រាអែលមានព្រះទ័យព្រួយពីព្រោះទ្រង់ជាស្ដេចនៃប្រទេសអ៊ីស្រាអែលប៉ុន្តែនៅពេលបានឮថាមានស្ដេចថ្មីប្រសូតមកបែបនោះមានន័យថាទ្រង់នឹងត្រូវទម្លាក់ពីរាជសម្បត្តិស្ដេចអ៊ីស្រាអែលនៅពេលនោះគឺស្ដេចហេរ៉ូតដែលមិនមែនជាជនជាតិអ៊ីស្រាអែលទេគឺជាជនជាតិអេដមពួកតាអ្នក
ដែលមកពីប្រទេសផ្សេងអាចនឹងធ្វើជាស្ដេចអ៊ីស្រាអែលបានទេមិនបានទេប៉ុន្តែដោយសារអ៊ីស្រាអែលជាអាណានិគមរ៉ូមនៅក្រោមអាណានិគមរ៉ូមនៅពេលនោះបានជាអធិរាជរ៉ូមបានតាំងស្ដេចឲ្យសោយរាជលើអ៊ីស្រាអែលហេរ៉ូតបានប្រើអំណាចនយោបាយរ៉ូមដើម្បីខ្លាចជាស្ដេចអ៊ីស្រាអែលជាលទ្ធផលហេរ៉ូតតែងតែខ្វល់ខ្វាយទ្រង់គិតថាស្ដេចពិតនឹងប្រសូតមកនៅអ៊ីស្រាអែលហើយនឹងដកយកបល្ល័ង្ករបស់ទ្រង់ចេញដូច្នេះហេរ៉ូតព្រួយខ្លាំងណាស់នៅពេលបានឮសម្ដីរបស់ពួកអ្នកប្រាជ្ញពីទិសខាងកើតមកដូច្នេះហើយបានជាទ្រង់ហៅអ្នកប្រាជ្ញខាងគ្រឹតវិន័យមួយក្រុមហើយក៏សួរទៅពួកគេតើព្រះគម្ពីរទីថាស្ដេចអ៊ីស្រាអែលប្រសូតនៅឯណាពួកអ្នកប្រាជ្ញខាងគ្រឹតវិន័យបានឆ្លើយថាព្រះបន្ទូលបានទីថាទ្រង់នឹងប្រសូតនៅបេតលេហឹមស្ដេចហេរ៉ូតក៏ស្នើសុំទៅពួកអ្នកប្រាជ្ញពីទិសខាងកើតថាប្រសិនបើពួកគេបានជួបស្ដេចថ្មីហើយចូលប្រាប់ទ្រង់ឲ្យបានដឹងផងព្រោះទ្រង់ចង់ទៅថ្វាយបង្គំស្ដេចថ្មីដែរពួកអ្នកប្រាជ្ញពីទិសខាងកើតមិនបានជួបស្ដេចថ្មីនៅក្នុងវាំងក៏បានត្រឡប់ទៅតាមផ្លូវរបស់ពួកគេហើយផ្កាយដែលនាំពួកគេទៅអ៊ីស្រាអែលនោះបានបង្ហាញខ្លួនម្ដងទៀតហើយដឹកនាំពួកគេផ្កាយនោះបាននាំពួកអ្នកប្រាជ្ញពីទិសខាងកើតទៅដល់ភូមិបេតលេហឹមនៅទីបំផុតពួកអ្នកប្រាជ្ញពីទិសខាងកើតបានជួបព្រះអរោះយេស៊ូវប្រសិនបើខ្ញុំជាពួកអ្នកប្រាជ្ញពីទិសខាងកើតខ្ញុំប្រហែលជាខកចិត្តខ្ញុំដើរតាមផ្កាយដោយជឿថាមានស្ដេចដ៏អស្ចារ្យមួយអង្គប្រសូតមកប៉ុន្តែនៅពេលមកដល់បានឃើញទារកមួយកើតនៅក្នុងក្រោលសត្វក្នុងភូមិតូចមួយរាជវាំងក៏គ្មានឪពុកម្ដាយក៏ក្រីក្រប៉ុន្តែពួកគេមិនបានគិតដូច្នោះទេពួកគេថ្វាយបង្គំព្រះគ្រីស្ទដោយអស់អំពីចិត្តហើយថ្វាយដង្វាយជាមាសកំញ្ញានឹងជួលវិញទេសដល់ទ្រង់ជាទូទៅដង្វាយនេះត្រូវបានថ្វាយដល់មហាក្សត្រពួកគេទទួលស្គាល់ថាព្រះអរោះយេស៊ូវគឺជាមហាក្សត្រដ៏ពិតចំណុចទី2ឃាតកម្មដោយស្ដេចហេរ៉ូតតាមការសន្យារបស់ពួកអ្នកប្រាជ្ញពីទិសខាងកើតជាមួយនឹងស្ដេចហេរ៉ូតនោះពួកអ្នកប្រាជ្ញទាំងនោះត្រូវវិលត្រឡប់ទៅវាំងវិញដើម្បីទទួលដើម្បីទូលថ្វាយស្ដេចហេរ៉ូតអំពីព្រះអរោះយេស៊ូវប៉ុន្តែពួកគេបានឮព្រះរាជបញ្ជារបស់ព្រះព្រះទ្រង់បានមានបន្ទូលប្រាប់ពួកគេមិនអោយត្រឡប់ទៅវាំងវិញទេដូច្នេះពួកគេត្រឡប់ទៅឯប្រទេសរបស់ខ្លួនតាមផ្លូវផ្សេងស្ដេចហេរ៉ូតបានរងចាំពួកអ្នកប្រាជ្ញពីទិសខាងកើតត្រឡប់មកវិញប៉ុន្តែពួកអ្នកប្រាជ្ញទាំងនោះមិនត្រឡប់មកវិញទេស្ដេចហេរ៉ូតខ្ញាល់យ៉ាងខ្លាំងនៅពេលដែលទ្រង់ឆ្វេងយល់ថាពួកអ្នកប្រាជ្ញទាំងនោះបានបញ្ឆោតទ្រង់បន្ទាប់មកស្ដេចហេរ៉ូតបញ្ជាឲ្យសម្លាប់ទារកប្រុសទាំងអស់ដែលកើតនៅភូមិបេតលេហឹមនិងតំបន់នៅជុំវិញជាលទ្ធផលទារកទាំងអស់ដែលមានអាយុក្រោម2ឆ្នាំត្រូវបានសម្លាប់វាជាហេតុការសោកនាដកម្មដែលបណ្ដាលមកពីការច្រណែនរបស់ស្ដេចហេរ៉ូត
ប៉ុន្តែបន្ទាប់ពីពួកអ្នកប្រាជ្ញពីទិសខាងកើតបានត្រឡប់ទៅវិញហើយទេវតាបានមកឯយូសែបហើយទេវតាបានប្រាប់យូសែបអំពីផែនការរបស់ស្ដេចហេរ៉ូតយូសែបម៉ារីនិងព្រះអរោះយេស៊ូវបានភៀសខ្លួនទៅឯប្រទេសអេស៊ីបយ៉ាងប្រញាប់ដូច្នេះពួកគាត់អាចគេចផុតពីដាវរបស់ស្ដេចហេរ៉ូតបានបងប្អូនទាំងអស់គ្នាអើយសូមគិតបន្តិចនៅពេលនោះមានមនុស្សជាច្រើនអ្នកនៅអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលមានចិត្តចង់ឲ្យព្រះអង្គសង្គ្រោះព្រះមេស៊ីយាងមកប៉ុន្តែនៅពេលព្រះអង្គប្រសូតមកពួកគេមិនបានស្គាល់ត្រង់ទេពួកអាចារ្យបានដឹងថាព្រះអង្គសង្គ្រោះនឹងប្រសូតនៅទីណាប៉ុន្តែពួកគេមិនបានជួបព្រះអរោះយេស៊ូវទេចំណែកស្ដេចហេរ៉ូតវិញទ្រង់ព្យាយាមសម្លាប់ស្ដេចដែលបានប្រសូតមកប៉ុន្តែអ្នកដែលបានចូលគាល់និងថ្វាយបង្គំព្រះអរោះយេស៊ូវគឺជាពួកសាសដតីដែលមកពីទិសខាងកើតពួកគេមិនមែនជាមនុស្សដែលសមនឹងអាចចូលគាល់ទ្រង់បាននោះទេពួកគេរស់នៅទីឆ្ងាយនៅទិសខាងកើតពួកគេមិនជឿពួកគេមិនមែនជាអ្នកជឿព្រះទេពួកគេក៏មិនមានព្រះគម្ពីរដែរប៉ុន្តែពួកគេបានជួបព្រះយេស៊ូវហើយទទួលស្គាល់ទ្រង់ជាស្ដេចលើអស់ទាំងស្ដេចតើអ្នកណានឹងបានជួបព្រះយេស៊ូវនៅសប្ដាហ៍ថ្ងៃនេះពួកគេជាមនុស្សដែលចង់ជួបព្រះយេស៊ូវយ៉ាងខ្លាំងដោយមិនតាក់ទងនឹងឋានៈឬស្ថានភាពឡើយពួកអ្នកប្រាជ្ញពីទីខាងកើតបានធ្វើដំណើរអស់រយៈពេលជាង2ខែដើម្បីជួបព្រះយេស៊ូវប៉ុន្តែសំខាន់ជាងនេះទៅទៀតតើអ្វីដែលធ្វើឲ្យពួកគេអាចមកទីនេះបាននោះគឺជាការណែនាំដឹកនាំរបស់ផ្កាយតើអ្នកណាបានបញ្ជូនផ្កាយនោះមកគឺព្រះទ្រង់បញ្ជូនផ្កាយនោះមកនៅពេលដែលនៅពេលនោះតើមានពួកអ្នកប្រាជ្ញពីទីខាងកើតតែប៉ុណ្ណោះដែលបានឃើញផ្កាយនោះទេមនុស្សជាច្រើនបានឃើញផ្កាយនោះប៉ុន្តែមនុស្សមិនច្រើនទេបានដើរតាមផ្កាយនោះទៅឯព្រះយេស៊ូវសប្ដាហ៍ថ្ងៃនេះព្រះទ្រង់បង្ហាញអំពីព្រះយេស៊ូវដូច្នេះគ្មានអ្នកណាដែលមិនស្គាល់ព្រះយេស៊ូវឡើយទោះយ៉ាងណាក៏ដោយមានមនុស្សមិនច្រើនទេដែលជឿព្រះយេស៊ូវហើយបម្រើទ្រង់តើអ្នកណាបានជួបព្រះយេស៊ូវគឺជាមនុស្សដែលបានទទួលស្គាល់ព្រះអរោះយេស៊ូវជាស្ដេចដូចជាពួកអ្នកប្រាជ្ញមកពីទិសខាងកើតគឺជាមនុស្សដែលប្រាថ្នាចង់ជួបស្ដេចជាខ្លាំងពួកគេនឹងបានជួបព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះចំណុចទី3ភស្តុតាងអំពីថ្ងៃចុងក្រោយតើថ្ងៃណាជាថ្ងៃដែលរីករាយបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិខ្ញុំគិតថាជាថ្ងៃដែលព្រះយេស៊ូវបានប្រសូតមកនេះគឺដោយសារការប្រសូតនៃព្រះអរោះយេស៊ូវបានបើកផ្លូវឲ្យបញ្ហាអំពើបាបរបស់មនុស្សត្រូវបានដោះស្រាយដូច្នេះហើយតាំងពីខ្ញុំនៅក្មេងខ្ញុំពិតជាមានអារម្មណ៍ល្អណាស់នៅថ្ងៃបុណ្យណូអែលបើអញ្ចឹងតើថ្ងៃដែលព្រះយេស៊ូវប្រសូតជាថ្ងៃដ៏រីករាយបំផុតសម្រាប់មនុស្សគ្រប់គ្នាឬទេទេនោះគឺជាថ្ងៃឈឺចាប់បំផុតសម្រាប់មនុស្សខ្លះនេះក៏ព្រោះតែមានគ្រួសារជាច្រើន
បានជួបនឹងការស្លាប់របស់កូនប្រុសជាទីស្រឡាញ់របស់ខ្លួនហើយអ្វីបានជារឿងនេះកើតឡើងនោះគឺដោយសារតែមានអំណាចអាក្រក់នៅក្នុងពិភពលោកនេះដែលរារាំងការប្រសូតរបស់ព្រះយេស៊ូវដូច្នេះថ្ងៃនោះជាថ្ងៃដែលរីករាយបំផុតប៉ុន្តែវាបានខ្លាចជាថ្ងៃដ៏សោកសៅបំផុតផងដែរព្រះគម្ពីរប្រាប់ថាព្រះយេស៊ូវនឹងយាងមកម្ដងទៀតនៅថ្ងៃនោះជាថ្ងៃរីករាយបំផុតនៅក្នុងពិភពលោកប៉ុន្តែនោះក៏នឹងខ្លាចជាថ្ងៃនៃការភ័យខ្លាចនិងការឈឺឆាប់សម្រាប់មនុស្សមួយចំនួនផងដែរដូច្នេះហើយអំណាចអាក្រក់នោះក៏រារាំងដល់ការយាងមកលើកទី2របស់ព្រះយេស៊ូវផងដែរអំណាចអាក្រក់នោះនឹងត្រូវបានហៅថាអំណាចរបស់សាតាំងដូច្នេះហើយថ្ងៃចុងក្រោយកាន់តែខិតចូលមកនោះការរងទុក្ខនិងការឈឺចាប់ក៏មានកាន់តែច្រើននៅលើពិភពលោកនេះសូមចងចាំការពិតនេះខ្ញុំសង្ឃឹមថាអរលោកអ្នកបងប្អូននឹងរៀបចំខ្លួនយ៉ាងល្អបានយ៉ាងល្អសម្រាប់ការយាងមកជាលើកទី2របស់ព្រះយេស៊ូវបងប្អូនជាទីស្រឡាញ់អើយសេចក្តីសង្គ្រោះរបស់ព្រះមិនត្រឹមតែត្រូវបានប្រទានឲ្យជនជាតិអ៊ីស្រាអែលប៉ុណ្ណោះទេប៉ុន្តែត្រូវបានប្រទានដល់គ្រប់ជាតិសាសន៍ទាំងអស់ដូច្នេះអ្វីដែលយើងត្រូវធ្វើនៅពេលនេះគឺទទួលយកសេចក្តីសង្គ្រោះនោះហើយសរសើរដំណការដល់ព្រះយើងត្រូវប្រកាសអំពីសេចក្តីសង្គ្រោះនោះយើងត្រូវចងចាំផងដែរថ្ងៃដែលព្រះអម្ចាស់របស់យើងនឹងយាងមកម្ដងទៀតគឺកាន់តែខិតជិតមកដល់ហើយប៉ុន្តែខ្មាំងសត្រូវរបស់ព្រះកាន់តែរារាំងខ្លាំងឡើងចំពោះការយាងមកជាលើកទី2របស់ព្រះអម្ចាស់អំណាចអាក្រក់នឹងប្រឆាំងនឹងយើងព្រះគម្ពីរចែងថាឯអស់អ្នកណាដែលចង់រស់ដោយគោរពប្រតិបត្តិដល់ព្រះគ្រីស្ទនោះនឹងត្រូវមានសេចក្តីបៀតបៀនដែរនៅព្រះគម្ពីរធីម៉ូថេទី2ជំពូកទី3ខ12ខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននិងខ្ញុំនឹងចងចាំព្រះបន្ទូលនៅថ្ងៃនេះនឹងចងចាំអំពីតម្លៃនៃសេចក្តីសង្គ្រោះហើយរស់នៅដោយយកឈ្នះលើអំណាចអាក្រក់ដោយព្រះជាស្តានៃព្រះវិញ្ញាណដ៏បរិសុទ្ធអាមែនសូមបានសម្រុំចិត្តអធិដ្ឋានអរព្រះបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអរព្រះគុណសម្រាប់ព្រះបន្ទូលថ្ងៃនេះព្រះអង្គសង្គ្រោះបានប្រសូតមកជាមនុស្សដើម្បីសង្គ្រោះមនុស្សពីអំពើបាបជនជាតិអ៊ីស្រាអែលមិនបានស្គាល់ត្រង់ប៉ុន្តែពួកអ្នកប្រាជ្ញពីទីខាងកើតមានឱកាសបានចូលថ្វាយបង្គំត្រង់គង់ដឹងថាអំណាចអាក្រក់រារាំងដល់ការប្រសូតរបស់ព្រះអង្គសង្គ្រោះហើយអំណាចអាក្រក់នោះកំពុងធ្វើការអាក្រក់ជាច្រើនដើម្បីរារាំងការយាងមកជាលើកទី2របស់ព្រះយេស៊ូវដែរសូមឲ្យយើងខ្ញុំយកឈ្នះលើទុក្ខលំបាកនិងអំណាចអាក្រក់ទាំងនោះដោយព្រះជេស្តានៃព្រះវិញ្ញាណដ៏បរិសុទ្ធនៃទ្រង់យើងខ្ញុំអធិដ្ឋាននៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន